ថ្ងៃទី2នេះ2 3អ្នកម៉ែឪកូនមានណាដេកដល់ម៉ោង10កន្លះបានងើបតើតែម្ចាស់ផ្ទះដាស់ថាមកថតវីដេអូតើងើបឡើងមកមានណាត្រីម្ហូបអីគេធ្វើឲ្យបាក់ថ្ងៃហ្នឹងពួកខ្ញុំមានកម្រងថាធ្វើនំបញ្ចុកហូបបងឡាយហ្នឹងថាចាំមកគ្រប់គ្នាទាំង3នាក់ចាំធ្វើតែយប៉ែខាងនោះហ្នឹងគេអាឡ័យជាប់ទៅស្ទូចត្រីនាំកូនដើរលេងចឹងហើយពួកខ្ញុំក៏នាំគ្នាធ្វើហូបមុនហ្មងទៅធ្វើហ្នឹងខ្ញុំអត់មានអ្នកធ្វើទេប៉ែម្ចាស់ផ្ទះជាអ្នកធ្វើព្រោះថាខ្ញុំហ្នឹងគឺថាមកចាំតែហូបហ្មងដោយសារតែអត់ចេះធ្វើតែមកផ្ទះគេលើកហ្នឹងគឺថាមករៀនលួចមុខវិជ្ជាពីគេយកទៅទុកធ្វើហូបថ្ងៃក្រោយវិញគ្រាន់តែថាបានជួយធ្វើកូនកបិតតិចតួចដែរប៉ុន្តែបន្លែអស់នេះក៏គាត់ជាអ្នកហាន់អស់ហើយដែរបេះត្រីបេះអីហើយហ្នឹងគឺថាចាប់ផ្ដើមមកបុកគ្រឿងហើយយកត្រីមកបុកជាមួយគ្រឿងយើងហ្មងទៅគាត់ថាគាត់មិនមែនចេះស្លអីទេប៉ុន្តែថាស្លហូបហូបបានប៉ុណ្ណឹងឆ្ងាញ់ឆ្ងាញ់គាត់ដឹងទេខ្ញុំនេះមានណាខ្ញុំថាខ្ញុំអ្នកហូបមិនក៏បានដែរឲ្យតែធ្វើឆ្អិនមកមកលើកនឹងនឹងចង់ធ្វើនំបញ្ចុកដោយសារខានហូបនំបញ្ចុកយូរហើយមានណាប៉ែម្ចាស់ផ្ទះថាងរេគាត់នឹងវាធ្ងន់ពេកបុកគ្រឿងម្ដងម្ដងឡើងឡើងសាច់ដុំដៃហើយបុកហើយឲ្យមានណាសាច់ត្រីឡើងមកកូនចានដែកនឹងខ្ញុំនេះឥឡូវទៅថតវីដេអូទុកឲ្យប៉ាប៉ាជាអ្នកបញ្ចុកកូនម្ដងហើយមកសាក់ភ្លក់រសជាតិគឹមឈីដែលប៉ែម្ចាស់ផ្ទះគាត់ជាអ្នកធ្វើទៅវាធ្វើបានមួយថ្ងៃអញ្ចឹងអត់ទាន់ជូរទេប៉ុន្តែរសជាតិអីគឺថាអាចទទួលយកបានឆ្ងាញ់របស់គេឥឡូវតែភ្លក់គឹមឈីផ្លេតហ្នឹងសឡចង់ឆ្អិនបាត់ហើយទឹកសឡពូដាក់គ្រឿងដាក់អីគ្រប់ល្មមហើយធ្វើការសោសនំបញ្ចុកម្ដងមានណានំបញ្ចុកនេះដូចកាទៀវអញ្ចឹងសោសអីតោះសោសឲ្យយូរបន្តិចខ្ញុំនេះគឺថាជំនាញខាងភ្លក់ឆ្អិនមិនតាន់នេះភ្លក់យកភ្លក់យកបណ្ដោយលេចមកមើលកូនស្រីនេះសក់បាសចងុយហ្មងនេះប៉ាប៉ាចុកបចុកអីហើយបែកញើសជោកក្បាលបណ្ដោយអោកូនម្ដាយហើយហើយនេះវិញគឺជានំបញ្ចុកយើងថ្ងៃនឹងឯងស្រស់ឲ្យយូរបានខ្លាយជានំបញ្ចុកស្រស់តិចពេកហ្នឹងគឺថានៅជាកាទៀវឡើយទេនំបញ្ចុកថ្ងៃនេះគឺថាមានគ្រប់គ្រឿងរបស់គេដោយសារអីនៅខាងគាត់នេះមានតយងចេកមានជីមានអីនិយាយទៅមានបន្លែគ្រប់សពហ្មងណាអត់ដូចនៅផ្ទះខ្ញុំទេផ្ទះខ្ញុំអត់សូវមានហ្មងទេដោយសារអ្នកភូមិខ្ញុំហ្នឹងគាត់អត់សូវមានដាំអីច្រើនទេដូចនៅខាងគាត់នេះមានណាភូមិគាត់សិតតែរបស់ហូបឆ្អិនហើយអីហើយហ្នឹងគឺថានាំគ្នាចែកគ្នាដួសម្នាក់មួយចានម្នាក់មួយចានហូបពួកខ្ញុំធ្វើឆ្អិនហើយហូបមុនណាបែកម្នាក់ទៀតឥឡូវតែស្ទូចត្រីទៅបាច់បានហូបនំបញ្ចុកអីគេទេនំបញ្ចុកហ្នឹងមិនមែនហូបតែពីរនាក់ឯណាឡមួយឆ្នាំងហើយមានណាហៅចិនមកភូមិមកហូបអូយលើសពេកហើយអត់មានមកភូមិទេចិនហូបហ្នឹងមានប្តីខ្ញុំមានចៅស្រីរបស់គាត់ហូប3 4នាក់នឹងឯងខ្ញុំនេះមានណាដាក់ឡើងមួយចានទូហ្មងដោយសារខានហូបនំបញ្ចុកយូរដែរហើយយូរយូរបានមកជុំគ្នាស្លហូបម្ដងដាក់ឯណាណីទៅនេះវិញចៅស្រីរបស់គាត់អីក៏ញ៉ាំដែរយល់ថាស្រួលខ្លាំងមែនតើបែបម្ចាស់ផ្ទះថារាល់ថ្ងៃបានពីរអ្នកចៅនឹងទៅហូបខ្មែរអីទៅចៅហូបដែរនេះវិញចានមកប្តីខ្ញុំប្តីខ្ញុំមានណានំបញ្ចុកអស់ឡើងពីរចានគាត់ខានហូបយូរដែរហើយកាលនៅខ្មែរក៏គាត់ចូលចិត្តហូបដែរតែនៅខ្មែរគាត់ហូបស្លការីគាត់អត់សូវហូបស្លប្រហើរទេដល់ខានហូបយូរមានអីពីរចានគេងឯងដែរពីរអ្នកនេះគឺថាទម្លាប់បាទបានលើកជើងដាក់លើតុគឺថាហូបអត់ឆ្ងាញ់បណ្ដោយបើហូបគ្នាច្រើនអីទៅរៀងលាក់ខ្លាំងដល់ពេលមានតែគ្នាឯងមានអីជើងលើតុក៏មានអីហៅឪក្មេកម៉ែក្មេកម្ចាស់ផ្ទះមកហូបនំបញ្ចុកទាំងអស់គ្នាតែគាត់អត់ហូបបន្លែទេបានហូបហើយនឹងខ្ញុំអត់ភ្លេចទេទេទៅអួតពួកម៉ារីស្រុកចិននឹងឯងនៅខេត្តជាមួយគ្នាគ្រាន់តែថាគាត់នៅស្រុករៀងឆ្ងាយបន្តិចហើយណាមួយប្តីអត់នៅចិត្តហ៎ហើយចឹងទៅអត់មានបានមកអង្គេងឯងលេងកុំឲ្យថាពួកម៉ាក់ចិត្តដាច់ទេទៅអួតតិចទៅ។